ឡងលើឲ្យកំជូនទៅរះទៀតអីរះហ្នឹងឆ្លាក់តលើឆ្លាក់ទៅប្រងជាប់បដហើយតែបោកបែកទៀតសិនអើយហីចំណាប់ទៅនេះរៀនមើលទៅលើតលើតឯងទៀតហ៎បានក្រាមមួយស៊ីតៅច្រមុះជួយទៅគាត់ចេះតែអីចាំតែឯងបងតែយើងមិនច្បាស់យកស៊ីតឡើយសោះសោះសម្រាប់មកទេឡងឡាក់ឡាក់ទៅទៅនោះជួយកាលអត់បែកទេនៅទៅនេះតែទៅឆ្ងាយអត់តាមទៅជួយកណាតនបោះជាលហ្នឹងហូជាលហ៎អូមដាក់ទឹក3សណាញ់បែកយើងហ៎បាយមកផឹកតាមសណាញ់ហ្នឹងជាប់សរសៃបាត់ទៅអានេះញៀតបោះឲ្យខ្លាំងបងកូនសណាញ់ទូចមួយនេះចុយអូយអត់ទៅទូចយើងនឹងរស់ហ่าទៅរស់ហ่าអត់បាយអានឹងតបោះខ្លាំងកាន់បោះយូរហើយគេទីឲ្យវាត្រីទៅវារត់ចូលយងហ្នឹងឡាបងទៅហ្នឹងនោះចុយមកគេចាញ់មួយវើធ្លីអើយធ្លីរស់មួយបាត់អានឹងដល់ពេលនេះគេធ្វើចាចោកវាឃើញចាហើយគេទាញចាឲ្យវារួមទាញរួមមកត្រីជាប់ហើយទៅដំណងតែដូចខ្លប់បងអូយអូកញ្ចុងណោអូយទីតោតកញ្ចុងកញ្ចុងកញ្ចុងមកកាត់ទៅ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 បាញ់ទៅដល់ញ៉ាំញ៉ាំកម្មតាអូគេបោះតិចតិចយ៉ាងណាបោះហ្នឹងបោះហ្នឹងឡើងតែពូលីចូលទៅយកដល់ពេញអស់ទៅក្នុងទីតាំងដើរទៅនោះឆ្ងាយទៅបានជាប់ទៅធ្វើឲ្យតាមតែនឹងយើងបងឯណាអស់ចាយឯនេះយើងអត់មានច្រាំងដែរគេអត់ទៅនេះហើយតែថៃជាប់វិញបកឡំទៅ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 បានត្រីទៅហេក្តាមបានត្រីតើបានត្រីទៀតថតថតស្អាតតាមទីដាមតែសម្បាញ់ក្តាមមួយហ្នឹងក្តាមមួយស្អាតតែមានហ្នឹង7ត្រៃចុះទៀតបោកចុះទៀតចុះបានមួយមួយរហូត7អត់មានឆៃទេក្រាប you can go home ខ្លួនគេចង់ទៅស៊ីមិនទេតែវាយកតែអាហ្នឹងយកដែរហើយតែមួយនេះអត់ចង់ទៅផ្ទះមែនទេតែមានមានណាគេចាប់ចឹងទេណោក៏ចុះទៀតចាំមើលអាការៈខ្ពស់ទេអញធ្វើប្រាប់លំនឹងដូចជូកចុះហ៊ូហើយចាប់ចាប់ខ្ពស់ទៅវ៉ាវខ្ញុំអញបង្ហាញវានេះគេចៅបងសាក់មួយមើលចេះទៀតហើយខ្ញុំថាំចេះខ្ញុំវិញចេញទៅហ៊ូអាក្តារនោះទៅទៅឥឡូវហើយកំភៃហើយក្តារឈីកមិញហ៊ូក្រាបយកមកស៊ីក្រាប and fish យោអានេះគៀបជាប់គៀបគៀបជាប់សាច់ហ៊ូកត្រាយាទីតាមរកកន្លែងឆ្លាស់គេឈោមើលនេះ you can see fish small fish here ណាស់ដែរមិនលេងទេមើលណាស់ខាងមើលឡើងចុះក្តារក្តុកគេលាស់ចឹងត្រីក៏ចឹងដែរត្រីលាស់ចេញបាទហ្នឹងស្អីអាហ្នឹងក៏ចេញដែរតែមកតែឆោតខ្ញុំបាច់ហ្នឹងអូចាំតែអានេះដើរដល់ដីទៅនេះគេលាស់ទៅអត់សម្ញាំមកគេអាយអត់នៅសម្រាប់ឲ្យបងមកចែកទេមិនចឹងទេភ្នែកមើលតែគាត់ថាយើងនៅនឹងទៅធ្វើអីវានេះម៉ែអានេះថ្មងវាដល់កគេកាច់ថ្មងមុននេះតែឡើយវាវិញឡើយក៏កាច់ដែរតែតាស្លំជូរឡើង7ឆ្នាំណា